បាទខេសួស្តីបងប្អូនគ្នាបាទឥឡូវគឺយើងចូលទៅដល់មេរៀនរបៀបនៃការតម្លើងកម្មវិធី Corel Draw ផងយើងបាទអញ្ចឹងតាក់ទងទៅនឹងកម្មវិធីគឺបងប្អូនអាចចូលទៅ download នៅក្នុងwebsite មួយដែលមានឈ្មោះថា Get into PC អញ្ចឹងគឺបងប្អូនចូលមកក្នុង website ហ្នឹងមកនេះ Get into PC បាទអញ្ចឹងកន្លែងនេះគឺខ្ញុំធ្វើការបើកនៅ internet សិនបាទអញ្ចឹងកន្លែងនេះគឺបងប្អូនវាយពាក្យថា Get into PC ណាបាទនេះអក្សរនេះគឺធំបាទបងប្អូនសរសេរចឹងមក getintopc.com តាមទៀតនៅកន្លែងនេះគឺបងប្អូន search ពាក្យថា Corel បាទចុច enter ទៅចឹងបងប្អូននឹងឃើញមាន software Corel 2020នៅកន្លែងត្រង់ចំណុចនេះគឺបងប្អូនចុចលើហ្នឹងទៅបាទហើយបន្តទៀតគឺយើង scroll មកក្រោមបាទអញ្ចឹងមុននឹងធ្វើការ download ឬក៏ដំឡើងគឺបងប្អូនចូលមកមើលកន្លែង system requirement ដែល computer ប្រភេទណាដែលអាចតម្លើងបានបាទអញ្ចឹង operation system Windows ផងយើងគឺ Windows 7 8.1 និង Windows 10 អញ្ចឹងគឺយើងប្រើបានតាំងពី7ឡើងទៅអញ្ចឹងណាបាទចំពោះ memory ផងយើងវិញគឺ 2GB បាទ RAM 2GB បាទ hard disk space របស់យើងគឺនៅពេលដែលយើងតម្លើងគឺវានឹង C 3GB បាទហើយ processor Intel ផងយើងគឺ Core i3 ណាបាទអូខេអញ្ចឹងរបៀបនៃការ download គឺបងប្អូនគ្រាន់តែចុចលើកន្លែងហ្នឹងទៅ download ហើយបើសិនជាករណីនៅខាងលើនេះវាជា introduce បាទរបៀបនៃការតម្លើងនៅកម្មវិធី software មួយហ្នឹងអូខេអញ្ចឹងនៅកន្លែងនេះគឺបងប្អូនអាចចុច download ទៅណាបាទហើយរបៀបនៃការ download ខ្ញុំសង្ឃឹមថាបងប្អូនប្រកាសចេះនៅក្នុងមេរៀនរបៀបនៃការ download មេរៀនហើយបាទឃើញអញ្ចឹងតាក់ទងទៅនឹងការតម្លើងនៅពេលនេះគឺខ្ញុំបាន download software ហ្នឹងមកហើយបាទគឺខ្ញុំចូលមកដល់ក្នុង software របស់ខ្ញុំបាទអញ្ចឹងបើសិនជាករណីបងប្អូន download មកគឺបងប្អូនឃើញលក្ខណៈបែបនេះគឺបងប្អូនចុចមកស្ដាមលើវាយើងយកពាក្យថា extract here បាទនៅពេលដែល extract here ហើយគឺបងប្អូននឹងឃើញមាន folder បែបនេះមួយអញ្ចឹងគឺយើងចុចធ្វើការ double click ទៅលើវាទៅហើយយើងមកយកអាកន្លែងត្រង់ចំណុច folder ទី2នេះបាទ EEU នេះណាបាទអញ្ចឹងគឺយើង double click លើវាទៀតចឹងនៅពេលដែលបងប្អូនចូលមកដំបូងគឺបងប្អូនឃើញមានតែ2 folder នេះទេបាទពី file នេះទេចឹងបងប្អូនចុចទៅលើអា file 64នេះអា file 32នេះគឺបានន័យថាជា Windows 32ហើយអានេះគឺ Windows 64ហើយបើសិនករណីបងប្អូនចង់ដឹងថាតើ computer បងប្អូនជា Windows 32ឬក៏64គឺបងប្អូនចុចលើកន្លែង try C បាទមានអក្សរ C ចេះណាបាទចុចចឹងទៅតាមទៀតគឺបងប្អូននៅឃើញតាក់ទងកន្លែងនេះគឺមាន program file និង program file x86 អញ្ចឹងបើសិនជាករណីយើងឃើញមាន program file តទេបែបនេះគឺបានន័យថា Windows របស់បងប្អូនគឺជា Windows 64ហើយប៉ុន្តែបើសិនជាករណីបងប្អូនឃើញតែ program file 86នេះទេបានន័យថា Windows របស់បងប្អូនមានតែ Windows 32ទេអញ្ចឹងគឺយើងចូលមក file ផងយើងវិញគឺយើងចូលមកតម្លើងខាងលើនេះបាទប៉ុន្តែបើសិនជាបងប្អូនឃើញមាន program file ប៉ុន្តែអត់មាន x86 ហ្នឹងគឺបានន័យថា Windows បងប្អូនមានទាំងពីរបាទមានទាំង32មានទាំង64បានន័យថា support ទាំងពីរអញ្ចឹងណាបាទអញ្ចឹងគឺបងប្អូនចុចមកស្ដាំយកពាក្យថា extract here គឺបងប្អូននឹងឃើញមាន file បែបនេះបាទទាំងអស់នេះណាបាទវា load ចេញមកទៀតចឹងបើករណីវា load ចេញមកអញ្ចឹងគឺបងប្អូនសម្លឹងមកមើលកន្លែង file setup កន្លែងនេះបាទអញ្ចឹងគឺយើងចុចមកស្ដាំប៉ុន្តែមុនធ្វើការតម្លើងគឺបងប្អូនចូលទៅបិទអ៊ីនធឺណិតបាទអូខេ turn off internet មក turn off wifi ហើយបន្តគឺអ្វីដែលបងប្អូនត្រូវធ្វើគឺទៅចូលទៅបិទកម្មវិធី antivirus ណាបាទកម្មវិធីចាប់មេរោគបាទអញ្ចឹងគឺយើងចុចមកស្ដាំយើងចំណាំមើល Thai file extension ផងយើងគឺ application បាទយើងចុចមកស្ដាំលើវាមកចុចលើវាមកស្ដាំយកពាក្យថា run as administrator បាទហើយបន្តទៀតកន្លែងនេះគឺយើងចុចយកពាក្យថា yes ណាបាទបាទអញ្ចឹងដល់កន្លែងនេះគឺយើងចុចមើលលើនេះវិញបាទយើងចុច back មកវិញដែលយើងឃើញ folder មួយនេះមួយដែលវាដាក់ពាក្យថា x64 នេះយើងចុច double click លើវាមកយើងឃើញមាន file នេះមួយបាទចុចបើកអាហ្នឹងមកនេះចុចមកស្ដាំយកពាក្យ open មកបាទអញ្ចឹងយើងឃើញអាហ្នឹងគឺយើង copy នៅ serial number នេះមកបាទ copy តាមទៀតយើងចូលមក Corel Draw ផងយើងវិញយើងយកមកផាសនៅក្នុង serial number កន្លែងនេះបាទអញ្ចឹង control C មកcontrol V មកបាទអញ្ចឹងយើងចុចមកស្ដាំផាសកើតទេយើងចុច control V ណាបាទយើង click យកពាក្យថា next បាទ next ហើយគឺយើង
ជ្រើសរើសយកពាក្យថា typical installation បាទចុចលើហ្នឹងមកបាទអញ្ចឹងគឺយើងរងចាំរហូតដល់វាដល់ចប់បាទនេះយើងចុចបិទទៅបាទអញ្ចឹងយើងចាំវាបន្តិចសិនមកឲ្យវាដល់ចប់សិនមកបាទអញ្ចឹង file ហ្នឹងវាដើររៀងយូរដែរវាទៅតែដើរបាន8%ទេឥឡូវនេះដើម្បីកុំឲ្យវីដេអូនឹងវែងពេកខ្ញុំធ្វើការស្កប់នៅវីដេអូមួយហ្នឹងសិនរហូតដល់វាដើរចិត្តពេញចាំខ្ញុំបើកមកវិញណាបាទបាទអូខេឥឡូវគឺយើងបានធ្វើការតម្លើងវាបាន100%ហើយអញ្ចឹងកន្លែងត្រង់ចំណុចនេះគឺយើងអត់ធ្វើអីទាំងអស់ណាបាទនៅពេលដែលវាលោតចេញមកបែបហ្នឹងណាគឺយើងអត់ធ្វើអីទាំងអស់កន្លែងនេះយើងធ្វើការ close ចុចបិទវាទៅអូខេចុចយកពាក្យថា yes មកបាទអញ្ចឹងអ្វីដែលយើងចូលធ្វើបន្តទៀតគឺយើងចូលមក copy crack នេះបាទ double click លើកន្លែង crack ហ្នឹងទៅយើង copy អានេះ copy ហើយយើងចូលមកក្នុង try C វិញយើងបាទបើសិនជា Windows បើបងប្អូនជា Windows 64គឺយើងចូលកន្លែងនេះបើសិន32ចុចចូលកន្លែងនេះបាទអញ្ចឹងខ្ញុំ Windows 64ខ្ញុំចូលកន្លែង program file ហើយខ្ញុំយកពាក្យថា Corel បាទអញ្ចឹងដល់ពេលដែលខ្ញុំចុចលើពាក្យ Corel ហើយខ្ញុំចុច double click ទៅលើកន្លែង Corel នេះទៀតណាបាទ double click លើវាមកបាទអញ្ចឹងខ្ញុំឃើញ file បែបនេះគឺខ្ញុំចុច mouse ស្ដាមយកពាក្យថា pass ហើយខ្ញុំយកពាក្យថា replace អូខេបាទហើយចុចយកពាក្យថា continue បាទអញ្ចឹងគឺយើងបានធ្វើការ replace ហើយយើងចូលមកធ្វើការបើកនៅកម្មវិធីរបស់យើងអញ្ចឹងនេះគឺជាកម្មវិធី Corel បាទដែលយើងអាចឲ្យយើងបើកបានអញ្ចឹងយើងចុច mouse ស្ដាមយកពាក្យថា open មកបាទអញ្ចឹងនេះគឺជាកម្មវិធី Corel សម្រាប់2020ដែលអាចឲ្យបងប្អូនយកមកប្រើប្រាស់យកមកធ្វើការ design អូខេអញ្ចឹងកន្លែងនេះគឺ load មកបែបហ្នឹងគឺយើង click យកពាក្យថា agree load ចូលមកកន្លែងហ្នឹងតែបាទចុចបិទនេះសិន yes ខ្ញុំចូលមកមើលកន្លែងនេះសិនចាំតិចpassអូខេ copy អានេះចូលមក program file Corel pass smu អូខេកន្លែងនេះឃើញមាន file តែមួយបាទឃើញអញ្ចឹងអានេះគឺយើងចូលមកផាសកន្លែងនេះមួយទៀតបាទហើយចុច continue បាទអញ្ចឹងយើងចូលមកធ្វើការបើកនៅកម្មវិធីរបស់យើង mouse ស្ដាំយកពាក្យថា open បាទឥឡូវកម្មវិធី Corel របស់យើងគឺយើងបានតម្លើងដោយជោគជ័យបាទហើយនៅពេលដែលបងប្អូនតម្លើងមកគឺបងប្អូននឹងឃើញផ្ទាំងបែបនេះ
បើគេចឹងគឺបងប្អូនអាចប្រើប្រាស់បានដោយ100%ណាបាទហើយរាល់ពេលដែលបងប្អូនបើកកម្មវិធី Corel ហ្នឹងគឺបងប្អូនមិនចាំបាច់ធ្វើការបើកអ៊ីនធឺណិតក៏បានឬក៏បើកក៏បានដែរអត់បញ្ហាទេបាទអូខេចឹងមេរៀននេះគឺខ្ញុំសូមធ្វើការបញ្ចប់ត្រឹមហ្នឹងបាទសូមអរគុណ